chân sự đây được nhé chân này cái diện từ trong này môi tiết tiện toàn trong môi này cam thì cắt video đại dương sẵn sàng bây giờ cam thì đập Premiere Pro 2021 chân cam muốn cái dương miền sẵn sàng vì Camtasia và Photoshop hay là là hay là cái chụp đam tôi trong tầm vô tiện toàn trong môi nó Premiere Pro chẳng sẽ đáp công ty Premiere Pro để ở này aiធ្វើការ down បាទអាចធ្វើការទាញយក link ពី get into PC ក៏បានដែរនៅក្នុងនោះគឺមាន version full អញ្ចឹងអ្នកនរអាចធ្វើការ download មកអាចធ្វើការ install បានដែរហើយខ្ញុំនឹងដាក់ link នៅក្នុងក្រោមវីដេអូដើម្បីអ្នកទាំងអស់គ្នាងាយស្រួលក្នុងការ download ណាអូខេកុំឲ្យខាតពេលវេលាយូរយើងទៅចាប់ផ្ដើមចំណុចថ្មីមួយយ៉ាងយូរទៅនៅពេលដែលយើងបើកកម្មវិធីមកយើងឃើញទម្រង់បែបនេះបាទមានទម្រង់បែបនេះអញ្ចឹងបើសិនជាយើងចង់បើកនៅ project ថ្មី new project គឺយើងចូលកន្លែង new project ហ្នឹងមកបាទហើយឬក៏យើងចូលទៅក្នុង new បាទចូលក្នុង new យើងបង្កើត project ក៏បានដែរអូខេអញ្ចឹងកន្លែងនេះគឺខ្ញុំចូលយក project new project បាទនៅពេលដែលចែកកន្លែងហ្នឹងហើយអ្នកនរគ្នាឃើញកន្លែងនេះ name អញ្ចឹងអ្នកនរគ្នាអាចដាក់ឈ្មោះមកឈ្មោះវីដេអូរបស់យើងឈ្មោះវីដេអូរបស់យើងអញ្ចឹងខ្ញុំដាក់ថា channel បាទអញ្ចឹងឧទាហរណ៍ណាហើយកន្លែងនេះកន្លែង browser មានន័យថារបស់យើងនោះវីដេអូរបស់យើងនេះធ្វើឲ្យចឹងទុកនៅណាអញ្ចឹងចុចលើ browser ហ្នឹងមកហើយខ្ញុំទុកនៅក្នុងកន្លែងវីដេអូបាទហើយខ្ញុំវាយ channel កន្លែងនេះ selection ខ្ញុំបង្កើត toolbar មួយក៏បានដែរអញ្ចឹងខ្ញុំកាត់ tool មួយមកដាក់ channel lesson បាទយើងឃើញប៉ុណ្ណឹងហើយអ្នកឲ្យ click លើហ្នឹងមកហើយ select folder អូខេបាននៅពេលមកដល់ចំណុចនៅខាងក្រោមនេះអញ្ចឹង general បាទ general ចូលមកកន្លែងនេះដាក់ time code ធម្មតាមកណានេះតើតើជាមួយនឹង fit frame បាទ frame គឺមាន fit frame 16 mm បាទ fit frame 32 mm បាទនេះ frame ទៅអញ្ចឹងខ្ញុំយក time code ហ្នឹងមកបាទហើយកន្លែងនេះគឺខ្ញុំយក audio sample បាទហើយខាងក្រោម capture format ខ្ញុំយក HD មក HDV បាទយក HDV ហ្នឹងមកបាទបន្តមកទៀតគឺយើងចូលមើលចូលបាទកន្លែងនេះគឺជាមិនសូវជាអីម៉ានទេនេះគាត់ចូលកន្លែងហ្នឹងមកហើយចូលយកដាក់តាមអ្វីដែលខ្ញុំប្រាប់ហ្នឹងមកហើយចូលអូខេនៅពេលដែលអ្នកទាំងអស់គ្នាបើកមកឃើញតម្រង់បែបនេះអញ្ចឹងពេលខ្លះគឺយើងធ្វើការរៀបចំប្លង់មករៀបចំកន្លែងដាក់កម្មវិធីរបស់វាបាទដល់ពេលយើងចុចកន្លែងហ្នឹងមកគឺមាន sequence បាទវាមាន sequence new អីជាដើមអញ្ចឹងចូលពាក្យថា new មកហើយជាទូទៅនៅក្នុងនេះបើសិនជាយើងចង់បានផ្ទាំងកិច្ចការមួយថ្មីមួយទៀតគឺយើងអាចធ្វើការ import វាបានអញ្ចឹងយើង import វាមកចុចលើវានឹងមកបាទចុចលើវានឹងមកហើយយើងទៅ import ដែលយើងបានធ្វើហើយដែលរៀបចំហើយយើងដាក់វាចូលក្នុងនោះមកអូខេបាទមួយទៀតគឺយើងចូល new បាទយើងចូល new បាទចូល new ហើយយើងអស់លើវាមកយើងមើលខាងនេះវាមាន sequence អញ្ចឹងទូទៅក្នុងការបង្កើតគឺយើងមាន sequence ទី1 sequence ទី2 sequence ទី3 sequence ហ្នឹងដូចជាផ្ទាំងអញ្ចឹងដូចជាផ្ទាំងមួយផ្ទាំងពីរផ្ទាំងបាទសម្រាប់កម្មវិធីសម្រាប់កិច្ចការរបស់យើងអញ្ចឹងណាបាទអញ្ចឹងខ្ញុំចូលយក sequence ហ្នឹងមកបាទនៅក្នុង sequence ហ្នឹងដល់ពេលយើងចុចលើមកគឺយើងមាននៅនេះគេមាននៅទំហំຂະຫນាតបាទទំហំຂະຫນាតទូទៅរបស់កម្មវិធីបាទរបស់វីដេអូរបស់យើងហ្នឹងបាទអញ្ចឹងជាទូទៅសម្រាប់ខ្ញុំប្រើ HDV អញ្ចឹងគឺមាន Full HD បាទ
HD ធម្មតាណែអញ្ចឹងខ្ញុំយកត្រឹម Full HD មកខ្ញុំយក Full HD គឺ18 frame គឺ30បាទ30ឬក៏29ចុចអញ្ចឹងណានៅពេលដែលចូលកន្លែងនេះមកគឺយើងមានផ្ទាំងបែបនេះអញ្ចឹងកន្លែងនេះដាក់ឈ្មោះក៏បានដែរអ្នកនរអាចយកឈ្មោះមកGenerate one ណា Generate one ទៅអូខេនៅពេលដែលយើងរៀបចំកន្លែងហ្នឹងហើយយើងទៅមើលនៅម្ដុំ setting បាទកន្លែង setting នេះគឺជាផ្ទាំងបាទមើល editing mode editing mode របស់វាគឺយើងយក HDV 18 Full HD ណាអ្នកនរនេះយើងមើលកន្លែងនេះថាដាក់អ្វីដែលយើងបាក់មិនវាត្រឹមត្រូវអត់នេះត្រឹមត្រូវហើយនេះគឺ HDV គឺ108គឺ Full HD បាទហើយនេះ frame បាទ time based អញ្ចឹងកន្លែងហ្នឹងគឺដាក់30 frame ជាទូទៅត្រូវហើយព្រោះកន្លែងនេះ 29.97 បើយើងមកកត់ឡើងគឺ30ហ្នឹងហើយ30 frame យើងយក frame តិច frame ច្រើនមានន័យថាបើសិនតែយើងយក frame ច្រើនមានន័យថាបង្កើនភាពម៉ត់នៅក្នុងផ្ទាំងកិច្ចការរបស់យើងហ្នឹងបាទការភាពម៉ត់របស់យើងច្រើនមែនទែនហើយធ្វើឲ្យវីដេអូរបស់យើង smooth ល្អប៉ុន្តែវាត្រូវការសារ៉ាកុំព្យូទ័រគឺវារឹងថឹងតិចតែសារ៉ាកុំព្យូទ័រដែលរាងក្រណាគឺអត់អីប៉ុណ្ណឹងគឺអូខេ good បាទគឺជាការកំណត់បាទការកំណត់របស់យើងហើយមកដល់នៅខាងក្រោមនេះបាទនេះគឺតកតងជាមួយនឹង sample rate របស់យើងគឺយើងយក48000ណា48000 48000ហ្នឹងមកមិនហឺមកហើយម្ដងនេះគឺយើងអាចធ្វើការ change បានណាអ្នកនរគ្នាអាចធ្វើការចុចលើនឹងមកបាទហើយធ្វើការដូរនៅទំហំຂະຫນាតក៏បានដែរនៅទីហ្នឹងអាចធ្វើការដូរទំហំຂະຫນាតបាននៅកន្លែងហ្នឹងណាហើយបន្តមកទៀតបន្ទាប់ពីយើងធ្វើហើយខាងលើនឹងហើយអីហើយគឺយើងចូលអូខេមកជាការស្រេចហើយបាទនេះផ្ទាំងរបស់យើងបានប៉ុណ្ណឹងបាទ